បាទបងប្អូនបាទនៅក្នុងការប្រកួតនេះសនរ៉ាគីមប្រឹងប្រែងខ្លាំងមែនទែនហើយជាពិសេសរ៉ាគីមបានបញ្ជាក់ថាខ្លួនស្ទើរតែបោះបង់ការប្រកួត តាំងពីទឹកទី1ទឹកទី2មកម្លេះប៉ុន្តែដោយសារតែមានកម្លាំងចិត្តពីភរិយា ហើយក៏បានសម្លឹងមើលមុខកូនប្រុសដែលកំពុងតែសម្លឹងមើលមកខ្លួន ដោយកែវភ្នែកមូលក្រឡង់ពណ៌ខ្មៅដ៏គួរឲ្យស្រឡាញ់មួយនេះធ្វើឲ្យរ៉ាគីមបានតស៊ូបាននៅក្នុងការប្រកួត រហូតតតែធ្វើបានល្អមកវិញបើនិយាយទៅក្នុងការប្រកួតថ្ងៃនេះបាទគឺទឹក1ទឹក2បាទរ៉ាគីមពិតជាពិបាកមែនទែននៅក្នុងការប្រឈមមុខគ្នាជាមួយនឹងផាន់ផាណាត់ប៉ុន្តែការលើកទឹកចិត្តពីភរិយានិងកូនប្រុសធ្វើឲ្យសុនរ៉ាគីមធ្វើបានល្អមកវិញរហូតតតែការពារខ្សែក្រវ៉ាត់បានសម្រេចហើយតតាមបានទឹកប្រាក់បាទ20លានរៀលពី Boost Strong ផងដែរ។